បាទនេះគឺជាកញ្ចក់ឡានអតិថិជនគាត់បែកឆ្នូតវិញដំបូងគាត់បែកទូចខាងគៀននេះទេប៉ុន្តែដោយសារយើងទុកយូរទៅធ្វើឲ្យការបែកហ្នឹងវារៀលកាន់តែវែងទៅវែងទៅបាទនេះគឺជាស្នាមកញ្ចក់ឡានបែកមុននឹងអ៊ុតចាំពេលដែលមើលយើងអ៊ុតហើយដាក់កាវចូលហើយតើវាកាត់បន្ថយស្នាមបានប្រមាណភាគរយចាំមើលទាំងអស់គ្នាបាទបន្តមកទៀតយើងធ្វើការចាក់កាវទៅតាមធ្នេកញ្ចក់ឡានដែលបែកពីចុងរហូតដល់គល់និងពីគល់រហូតដល់ចុងធ្វើយ៉ាងណាឲ្យកាវជ្រាបចូលកន្លែងដែលបែកឲ្យបានសព្វបាទឥឡូវកាវអត់ទាន់ចូលបងប្អូនមើលទៅកន្លែងឆ្នូតហ្នឹងវាមានចំណាំងផ្លាតពណ៌សចាំមើលដែលយើងចាក់កាវចូលអស់ហើយវានៅសល់ចំណាំងផ្លាតពណ៌សទៀតឬក៏អត់ឬក៏កាត់បន្ថយបានប្រមាណភាគរយបាទដោយសារកញ្ចក់ឡានបែករបស់អតិថិជនគាត់ទៅនឹងបែកថ្មីថ្មីដូច្នេះហើយយើងធ្វើការចាក់កាវទៅចូលបានស្អាតតែបើសិនជាកញ្ចក់ទុកយូរមានទឹកមានដីចូលឬក៏បែករាប់ឆ្នាំហើយគឺយើងចាក់កាវយ៉ាងណាក៏មិនអាចចូលស្អាតបានដែរប៉ុន្តែយើងធ្វើបានប៉ុន្តែបានត្រឹមតែការពាររាលស្នាមវាអត់សូវបាត់ដូចកញ្ចក់យើងបែកថ្មីថ្មីទេបន្ទាប់ពីធ្វើការចាក់កាវទៅតាមធ្នេចូលសោះហើយបងប្អូនមើលសារថ្មីទៅគឺលែងឃើញចំណាំងផ្លាតពណ៌សហើយប៉ុន្តែបើសិនយើងមើលពីខាងក្នុងយើងនឹងឃើញសល់ស្នាមប៉ុន្តែសរសៃសក់តែប៉ុណ្ណោះបន្ទាប់មកទៀតត្រូវយកថង់ប្លាស្ទិកមកគ្របពីលើកន្លែងដែលបែកពីដើមរហូតដល់ចប់ដើម្បីទប់កុំឲ្យមានទឹកមានដីជ្រាបចូលបន្ទាប់មកយើងធ្វើការកម្ដៅភ្លើង UV ដើម្បីឲ្យកាវហ្នឹងកកស្ងួតល្អដើម្បីឲ្យវាខាំជាប់នៅកន្លែងដែលបែកដើម្បីការពារកុំឲ្យវារីលតទៅមុខទៀតបន្ទាប់ពីកាវស្ងួតហើយយើងត្រូវការបកថង់ប្លាស្ទិកចេញមកវិញរួចយកកំបិតកោសកាវចេញមកវិញគឺរួចរាល់ Okay, let's go. បាទនេះគឺជាកញ្ចក់ឡានអតិថិជនគាត់បែកឆ្នូតវិញដំបូងគាត់បែកទូចខាងគៀននេះទេប៉ុន្តែដោយសារយើងទុកយូរទៅធ្វើឲ្យការបែកហ្នឹងវារៀលកាន់តែវែងទៅវែងទៅបាទនេះគឺជាស្នាមកញ្ចក់ឡានបែកមុននឹងអ៊ុតចាំពេលដែលមើលយើងអ៊ុតហើយដាក់កាវចូលហើយតើវាកាត់បន្ថយស្នាមបានប្រមាណភាគរយចាំមើលទាំងអស់គ្នាបាទបន្តមកទៀតយើងធ្វើការចាក់កាវ